ខ្ញុំមិនមែនអ្នកប្លុកអីទេកាន់កាមេរ៉ានេះគឺចង់បង្ហាញពីទស្សនភាពបូមទឹកដាក់ស្រែហើយបូមទឹកដាក់ស្រែគឺវាចំណាយលុយច្រើនដែរបើសិនជាយើងបូមយើងបូមទឹកចេញពីស្ទឹងស្រែយើងជិតស្ទឹងវាអត់ទៅអីទេព្រោះអីគឺវាអត់សូវអស់លុយយើងអត់ទិញទឹកគេទេតែឧបមាបើសិនជាស្រែខ្ញុំនៅខាងនោះវារៀងឆ្ងាយអាហ្នឹងត្រូវទិញទឹកគេព្រោះនិយាយទៅទៅមានអ្នកបូមដាក់បន្លាយហើយគេបូមដាក់ក្នុងបន្លាយហ្នឹងយើងបូមទីចេញពីបន្លាយគេគិតម៉ោងអឺដោយសារតានេះវាមិនម៉ៅការក្នុងរដូវអស់ប្រមាណប្រមាណហិកតាប្រមាណទេនៅទីនេះគឺថាយើងបូមគិតជាម៉ោងក្នុង1ម៉ោងដូចជា30000ខ្ញុំមិនមែនអ្នកធ្វើស្រូបប្រាំងទេបងខ្ញុំអ្នកធ្វើខ្ញុំធ្វើស្រូបប្រាំងទាំងអស់មួយពុកខ្ញុំនេះស្រូវកំពុងតារបស់និយាយទៅរបស់ច្រើនបើប្រហែលក្នុង40%ហើយតែអស់ទឹកឥឡូវចាប់ដើមបូមពីស្ទឹងនេះគឺស្ទឹងអឺតែស្រូវរៀងអ្នកក្នុងអ្នកទាំងអស់គ្នាគិតខ្លួនឯងឆ្នាំ2025ហើយនេះគឺខែ11ថ្ងៃទី17តម្លៃស្រូវគឺ1គីឡូ620សង្ហែហើយចំណែកស្រូវផ្សេងផ្សេងអត់ដឹងតម្លៃទេព្រោះខ្ញុំទៅមិនដឹងអាហ្នឹងណាអ្នកនរនេះគិតមើលទៅព្រោះ1ហិកតាយើងអាចថាកម្រិតខ្ពស់អស់ហើយទំ60ក្រុងអញ្ចឹងវាស្មើខ្ទង់ប្រហែលអឺ10ក្រុងវាយើងវាយព្រោះថ្ងៃយើងគិតថា1ក្រុង100គីឡូចាហើយ10ក្រុងវា60ម៉ឺនហើយ60ក្រុងវា3លាន6ហើយឥឡូវនេះយើងដាក់ជីនេះ2ហិកតានេះអស់ទាំងដាក់ជីទាំងថ្នាំអីប្រហែលប្រហែលមុនអស់2លានជាង2លានជាងហើយយើងអត់បានទុំទេយើងនៅបូមទឹកដាក់ទៀតនៅច្រូតនៅថ្លៃអីទៀតថ្លៃក្រុងថ្លៃទៀតថ្លៃដឹកពិចារណាខ្លួនឯងតែធ្វើស្រែចំណេញអត់គិតផង